មានសួស្តីមកដល់អ្នកជុំតាមដានទស្សនាវីដេអូសម្រាប់រឿងចិត្តមេត្រីរឿងតកតាថ្មីដឹងតែល្អមើលទៀតហើយរឿងនេះមានចំណងជើងថា Chickenhare the Hamster of Darkness ដែលវារៀបរាប់អំពីកូនទន្សាយពាក់កណ្ដាលសត្វមន់មួយក្បាលហ្នឹងគឺគេមានភ័ព្វវាសនាឬក៏មានកូនបំណងរបស់គេហ្នឹងចង់ក្លាយទៅជាអ្នកផ្សងព្រេងដ៏អស្ចារ្យម្នាក់ប្រចាំព្រះនគររបស់គេដូច្នេះចង់ដឹងថាតើដំណើរផ្សងព្រេងដ៏អស្ចារ្យហ្នឹងប្រព្រឹត្តទៅយ៉ាងណានោះសូមតាមដានទស្សនាជាមួយអដមីនទាំងអស់គ្នាតាមសាច់រឿងដំបងឡើងគឺនៅកណ្ដាលទ្រុងព្រៃគឺមានបរិភព2នាក់ដែលគាត់នឹងគឺជាសត្វទន្សាយគេទាំង2នាក់ហ្នឹងគឺជាបងប្អូនជាមួយនឹងគ្នាពួកគេនឹងគឺជាអ្នកដែលគេហៅថាចូលចិត្តផ្សងព្រេងធ្វើដំណើរស្វែងរកវត្ថុមានតម្លៃជុំវិញពិភពលោកពេលហ្នឹងគឺគេធ្វើដំណើរមកស្វែងរក The Hamster of Darkness ពួកគេទាំង2នាក់ហ្នឹងក៏បានធ្វើដំណើរចូលទៅខាងក្នុងរូងប្រាសាទមួយដែលពេលហ្នឹងគឺគេគិតថាវាគឺជាទីតាំងអាកន្លែងហ្នឹងណាប៉ុន្តែព្រមព្រៀងនៅពេលដែលពួកគេនឹងចូលទៅដល់ខាងក្នុងហ្នឹងគ្រប់យ៉ាងគឺមិនដូចជាការគិតរបស់ពួកគេទេព្រោះយើងដឹងស្រាប់ហើយទីតាំងដែលលាក់កំណប់ហ្នឹងគឺវាមានកលិសយន្តក៏ដូចជាឧបសគ្គផ្សេងៗទីបំផុតទៅគឺគេអាចបំពេញបេសកកម្មទៅទៅបានជោគជ័យទេនិយាយទៅគឺរកអា Hamster of Darkness ហ្នឹងអត់ឃើញទេនៅពេលដែលរៀបនឹងចាក់ចេញពីតំបន់នោះត្រឡប់មកព្រះនគររបស់គេវិញហ្នឹងអូនប្រុសរបស់លូប៉ាំងហ្នឹងក៏បានឃើញក្មេងម្នាក់នៅក្នុងទូកគេក៏បើកមើលទៅឃើញថាគឺជាទារកទន្សាយដែលមានរោមសត្វមាត់ដោះនៅលើក្បាលគាត់ក៏បានយកទារកនោះទៅចិញ្ចឹមទៅយើងឃើញថាពីមួយថ្ងៃទៅមួយថ្ងៃហ្នឹងស្ដេចចនីនេះគឺគាត់ស្រឡាញ់កូនទន្សាយហ្នឹងខ្លាំងមែនទែនហើយដោយសារតែគេមានដោះរោមមាត់អញ្ចឹងគេក៏បានដាក់ឈ្មោះឲ្យកូនទារកនោះថា Chickenhare បានន័យថាគឺជាសត្វទន្សាយលាជាមួយនឹងសត្វមាន់ហើយពេលវេលាហ្នឹងក៏បានកន្លងផុតទៅ Chickenhare គឺគេមានសុបិនគឺមានក្តីសម័យចង់ដូចជាឪពុករបស់គេអញ្ចឹងព្រោះឪពុករបស់គេហ្នឹងតែងតែធ្វើដំណើរសងព្រេងជុំវិញពិភពលោកហើយនៅពេលដែលគាត់ធ្វើដំណើរត្រឡប់មកវិញគឺគាត់តែងតែមានកាដូជូនទៅកូនប្រុសរបស់គាត់ជានិច្ចប៉ុន្តែគ្រប់យ៉ាងហ្នឹងគឺអញសប្បាយរីករាយនឹងជាបន្តទៀតហើយពីព្រោះតែបងប្រុសរបស់ Johnny ស្ដាច់លូប៉ាំងហ្នឹងគឺគាត់ក្បត់អញ្ចឹងហើយក៏ត្រូវបានគេចាប់ទៅដាក់ឃុំបាត់ទៅហើយនៅពេលដែលព្រះបិតារបស់គាត់សោយទីវង្គតទៅគេក៏បានលើក Johnny ហ្នឹងខ្លាចទៅជាស្ដាច់ពេលវេលាកន្លងផុតទៅជាគណៈគាត់ក៏បានរស់រៀនធំធាត់ទៅហើយដោយសារតែសុបិនរបស់គាត់ចង់ខ្លាចទៅជាអ្នកផ្សងព្រេងដូចជាឪពុកដូច្នេះហើយដើម្បីអាចខ្លាចទៅជាអ្នកផ្សងព្រេងនៅក្នុងព្រះនគររបស់គេគឺគេត្រូវចូលសាលារៀនបន្តទៅចូលសាលារៀនហើយគឺគេត្រូវទៅធ្វើការហ្វឹកហាត់ក៏ដូចជាបង្ហាញសមត្ថភាពប្រឡងប្រជែងអញ្ចឹងលក្ខណៈទៅដូចយើងប្រឡងប្រជែងមុននឹងខ្លាចទៅជាមន្ត្រីរាជការហើយពេលនោះជាគណៈគឺគាត់មានពួកម៉ាក់ម្នាក់ទៀតពួកម៉ាក់ផងប្រជាគ្រូផងអ្នកបង្រៀនផងដែលជាសណ្ដាក AB ហើយ AB ហ្នឹងគាត់ដឹងស្រាប់ហើយគឺជាសណ្ដាកអញ្ចឹងគឺគាត់មានលក្ខណៈរៀងយឺតយឺតអញ្ចឹងណាហើយគ្រប់យ៉ាងហ្នឹងគាត់អាចធ្វើតន់ចិត្តរបស់ជាគណៈនោះទេហើយជាគណៈគឺគេមានពួកម៉ាក់របស់គេនៅខាងក្នុងទីក្រុងនឹងដែរហើយថ្ងៃមួយនៅពេលដែលគេទៅមើលការកំសាន្តកីឡាហ្នឹងក៏ស្រាប់តែគេឮពួកម៉ាក់របស់ពួកគេទាំងអស់គ្នានេះចំអកឲ្យគេតែម្ដងថាកូនសត្វទន្សាយនេះចម្លែកណាស់ខ្លួនឯងគឺជាសត្វទន្សាយទេហើយមានរោមដុះដូចជាសត្វមាន់អញ្ចឹងគេអត់ចង់ធ្វើជាពួកម៉ាក់ទេប៉ុន្តែដោយសារតែជាគណៈហ្នឹងគឺជាកូនស្ដាច់ទេដូច្នេះពួកគេក៏ចិត្តតែរាប់អានទៅចាប់ពីពេលនោះមកជាគណៈគឺគេមានអារម្មណ៍អត់សប្បាយចិត្តទេគេគិតថារូបរាងកាយរបស់គេហ្នឹងគឺខុសប្រក្រតីហើយគេចាប់ផ្ដើមស្អប់ខ្លួនឯងពេលវេលាដែលត្រូវប្រឡងប្រជែងខ្លាចទៅជាមន្ត្រីផ្សងព្រេងហ្នឹងក៏បានចូលមកដល់ដែរប្រកនឹងហ្នឹងគឺគេតបតែងខ្លួនលាក់បាំងអារម្មណ៍របស់គេហ្នឹងអត់ឲ្យអ្នកដទៃឃើញទេនៅពេលដែលគេជួបជាមួយនឹងព្រះបិតាព្រះបិតាហ្នឹងឆ្ងល់មែនទែនតែម្ដងថាហេតុអីក៏កូនខ្លួនឯងធ្វើខ្លួនប្លែកប្លែកអញ្ចឹងណាតែជាគណៈវាថាអត់អីទេប៉ាប៉ាកូនអត់មានបញ្ហាអីទេកូននឹងត្រៀមខ្លួនរួចរាល់ដើម្បីចូលទៅប្រឡងខ្លាចទៅជាមន្ត្រីផ្សងព្រេងនៅក្នុងព្រះនគររបស់យើងកម្មវិធីប្រឡងហ្នឹងក៏បានចូលមកដល់មានតែកជុំផ្សេងផ្សេងហ្នឹងគេបានចាប់ដើមប្រឡងមុនជាគណៈណាចំណែកជាគណៈគឺគាត់ចាប់ដើមគេហៅថាមានអារម្មណ៍ភ័យខ្លាចអត់ចង់ហ៊ានចេញទៅប្រឡងទេបើទោះបីជា AB ហ្នឹងគាត់ជំរុញទឹកចិត្តយ៉ាងណាក៏ដោយហើយដោយសារតែពេលវេលាបានចូលមកដល់ហើយអញ្ចឹងគេក៏បានហៅជាគណៈចេញទៅគាត់ជាគណៈចេញទៅភ្លាមហ្នឹងគឺគេចាប់ដើមលក្ខណៈរៀងបាក់ស្បាតហ្នឹងណាហើយឪពុកដោយសារតែខ្លួនឯងគឺជាស្ដាច់ដូច្នេះអាចអន្តរាគមអីផ្សេងផ្សេងបាននោះទេនិយាយទៅគាត់ហ្នឹងគឺជាស្ដាច់ទោះសពិតរយតតែម្ដងហើយបើទោះបីគឺជាកូនរបស់គាត់ក៏ដោយក៏គាត់អត់ហ៊ានធ្វើអីដែរឲ្យកូនរបស់គាត់ហ្នឹងប្រឡងទៅតាមបញ្ញាស្មារតីនិងសមត្ថភាពរបស់គេគេក៏បានទៅឆ្លងកាត់ឧបសគ្គហើយឧបសគ្គទាំងអស់ហ្នឹងគឺគេកសាងឡើងដោយជាឧបសគ្គដែលយើងទៅផ្សងព្រេងនៅទីតាំងពិតប្រាកដអញ្ចឹងគឺមានទឹកធ្លាក់ផងមានសត្វកាត់សាហាវផងមានបន្ទប់ភ្នំភ្លើងផងមានកន្ត្រៃផងនិយាយទៅគេហៅថាគឺជាឧបសគ្គអន្ទាក់ដែលតែងតែកាត់ឡើងនៅទីតាំងដែលគេលាក់កំណប់ណាជាគណៈគឺគាត់ធ្វើហ្នឹងគឺមិនបានល្អប្រសើរនោះទេទីបំផុតទៅហ្នឹងគាត់ក៏បានទៅដល់អាវៈចុងក្រោយរបស់គេមែនប៉ុន្តែដោយសារតែគាត់ព្រួយបារម្ភថាខ្លាចប្រជាជននៅក្នុងនគរហ្នឹងឃើញអារោមមន់ដែលដោះនៅលើក្បាលរបស់គាត់ចំនួន3តសៃហ្នឹងដូច្នេះហើយហ្នឹងគឺគាត់ជាយានតុបអត់ឲ្យអាមួកហ្នឹងធ្លាក់ពីក្បាលរបស់គាត់ទេហើយដោយសារតែបញ្ហាដែលគាត់តុបជាយាមលាក់បាំងហ្នឹងគាត់ធ្វើគាត់បរាជ័យនៅក្នុងការប្រឡងប្រជែងមន្ត្រី
ងសងព្រៃនឹងពេលហ្នឹងគឺគាត់ប្រងធ្លាក់ទៅខាងក្រោមតែសំណាងល្អកន្លែងហ្នឹងគឺគេមានដាក់សំណាញ់មួយត្រអត់ឲ្យឈីកណែនធ្លាក់ទៅខាងក្រោមនោះទេពេលហ្នឹងគឺគេមានអារម្មណ៍ទៅចិត្តខ្លាំងមែនទែនគេអង្គុយជំនួយជាមួយនឹង AB AB គាត់បានប្រាប់ទៅថាកុំឲ្យគិតអីច្រើនពេកទន្ទឹមនឹងហ្នឹងដែរហើយពុកហ្នឹងក៏បានចូលមកលួងលោមកូនថាកុំឲ្យកូនហ្នឹងគិតច្រើនពេកប៉ុន្តែអាកូនហ្នឹងពេលហ្នឹងគឺវាមានកំណត់អាក្រក់វាថាឥឡូវឆ្នាំហ្នឹងកូនប្រឡងអត់ជាប់ទេឆ្នាំក្រោយកូនត្រូវតែប្រឡងឲ្យជាប់ហើយឪពុកក៏បានប្រាប់ទៅថាអត់អាចទេច្បាប់គេគឺគេឲ្យប្រឡងតែម្ដងតែប៉ុណ្ណោះបើសិនជាយើងធ្វើពេលហ្នឹងអត់បានជាប់ហើយគឺអត់ជាប់ហើយហើយជាគណៈក៏បានប្រាប់ទៅបេដាថាគេមិនដាច់គឺជាស្ដាច់ហីហើយកូនប្រងកែប្រែច្បាប់ហ្នឹងឲ្យប្រឡងមកម្ដងទៀតណាហើយបេដាក៏បាននិយាយថាឪពុកសុំទោសផងឪពុកអត់អាចធ្វើអញ្ចឹងបានទេព្រោះយើងគឺជាអ្នកធំគឺជាអ្នកបង្កើតច្បាប់ហ្នឹងគឺយើងត្រូវតែជាអ្នកគ្រប់ច្បាប់ឲ្យបានដាច់ខាតតែម្ដងដូច្នេះគេហៅថាសុបិនរបស់ជាគណៈចង់ខ្លាយទៅជាអ្នកផ្សងព្រេងផ្លូវការហ្នឹងគឺត្រូវបរាជ័យដូច្នេះពេលហ្នឹងគឺគេដេកគិតពិចារណាជាបន្តទៀតទៅព្រឹកឡើងគេក៏បានបបួរ AB ចូលទៅខាងក្នុងបណ្ណាល័យដើម្បីរកមើលពីវិធីសាស្ត្រផ្សេងៗអញ្ចឹងណាពេលហ្នឹងគេក៏បាននឹកឃើញទៅដល់បេសកកម្មដែលឪពុកហើយនឹងអ៊ំរបស់គេហ្នឹងបំពេញកិច្ចការទាំងអស់ហ្នឹងអត់ទទួលបានជោគជ័យនៅគឺបេសកកម្មក្នុងការស្វែងរក Hamster of Darkness ហ្នឹងគេក៏បានទៅសួរបណ្ណរៈទៅតាសភៅផែនទីហ្នឹងនៅកន្លែងណាណាពេលហ្នឹងគាត់ក៏បានប្រាប់ថាសភៅហ្នឹងត្រូវបានលោកតាលូប៉ាំងហ្នឹងក៏ខ្ចីទៅរយៈពេល7ឆ្នាំហើយអត់យកមកវិញទេព្រោះពេលហ្នឹងតាហ្នឹងគឺត្រូវបានគេដាក់គុកនៅខាងក្រមមហាប្រាសាទពេលហ្នឹង AB ក៏បានជូនជាគណៈហ្នឹងទៅកន្លែងគុកហ្នឹងតែគាត់អត់ចូលទៅខាងក្នុងនោះទេគាត់ប្រាប់ថាជាគណៈឯងតែតែឯងទៅខ្ញុំអត់ទៅជាមួយទេខ្ញុំខ្លាចពូរបស់ជាគណៈឯងមែនទែននិយាយទៅជាគណៈហ្នឹងនៅពេលដែលគេធំទៅគេដែរឃើញមុខពូគេនៅទេគេដឹងថាពូរបស់គេហ្នឹងកាចសាហាវយ៉ាងណាអញ្ចឹងណាហើយមន្ត្រីកងកាយគេហ្នឹងក៏បាននាំជាគណៈហ្នឹងចុះទៅដល់ខាងក្រមតែពេលហ្នឹងគេក៏បានជួបជាមួយនឹងពូគេទៅតែពូគេហ្នឹងគឺចេញមកជារកកាចសាហាវតែម្ដងគាត់ក៏និយាយថាយះអាក្មួយមិនដែលមកជួបមុខពូសោះតាំងពីធំធាត់ពេញកំឡោះពេញរូបពេញរាងទៅហើយថ្ងៃហ្នឹងខ្យល់បាក់អីឲ្យអាក្មួយឯងមកជួបពូអញ្ចឹងណាជាគណៈក៏គេនិយាយថាពូអើយគឺខ្ញុំសុំមកចង់អានសភៅដែរពូឯងខ្ចីពីបណ្ណាល័យរយៈពេល1ឆ្នាំហ្នឹងមកគឺខ្ញុំចង់យកសភៅនឹងទៅរកមើលតាក់តងទៅនឹងបេសកកម្មក្នុងការស្វែងរកឯ Hamster អត់ដាក់ណេះណាពូគេគ្រាន់តែឃើញអញ្ចឹងព្រៀងគាត់ក៏អញ្ញើក្នុងលក្ខណៈកាចសាហាវតែម្ដងទៅគាត់ក៏និយាយគំរាមក្មួយរបស់គាត់ថាមើលឥឡូវបែកគ្នាយូរខិតមកក្បែរពូឌីមើលពូសុំអប៉ាន់តិចតែក្មួយនោះឡើងញ័រជើងហ្មងនិយាយបដាញ័របដានិយាយបដាភ័យបដាអញ្ចឹងណាពេលហ្នឹងគាត់ក៏ថាបាត់មកទេពូឲ្យសភៅហ្នឹងឯណាហើយមិនពេលហ្នឹងគាត់ក៏បានទម្លាក់សភៅហ្នឹងទៅអត់ទៅហើយក្មួយនោះវាចង់បានសភៅហ្នឹងវាក៏ធ្វើដំណើរទៅចិត្តនឹងបន្តែពេលហ្នឹងក៏ស្រាប់តែពូគេហ្នឹងទាញសភៅវិញថាំងពូផ្លាស់ចិត្តឲ្យពូអត់ឲ្យសភៅហ្នឹងទៅក្មួយឯងនោះទេហើយពេលហ្នឹងជាគណៈក៏វាភ័យតែម្ដងណាវាជ្រុះមួកវាផងវាជ្រុះអីផងអញ្ចឹងទៅហើយពូហ្នឹងក៏ប្រាប់ថាចាំថ្ងៃក្រោយចាំមកយកទៅពូនឹងឲ្យហើយដែលពេលហ្នឹងតាមពិតគឺជាល្បិចរបស់គាត់នោះទេជាគណៈក៏គាត់បានរើសមួករបស់គាត់នោះហើយជាចដាយុននោះចាក់ចែងពីទីតាំងនោះមកយ៉ាងរហ័សគេដេកភ័យតែម្ដងសម័យទៅដោះមុខមាត់របស់ពូគេណាដែលពេលហ្នឹងគេក៏បានបង្ហាញឲ្យយើងឃើញថាលូប៉ាំងហ្នឹងបេសកកម្មរត់គេចពីគុករបស់គាត់នោះទទួលបានជោគជ័យគឺដោយសារតរមន់របស់ក្មួយប្រុសគាត់នឹងឯងយកចាក់ធ្វើជាសាលទៅរំដោះកូនចៅរបស់គាត់ចំនួន2ក្បាលទៀតដែលគេនឹងគឺជាសត្វគោណាហើយបានពួកគេនឹងចាក់ចែងពីទីតាំងទៅឪពុកដឹងរឿងរ៉ាវទាំងអស់នោះទៅនឹងគឺគាត់អត់សប្បាយចិត្តទេគាត់ក៏បានស្ដីកូនប្រុសរបស់គាត់ថាលូប៉ាំងដែលជាអ៊ំរបស់គេនឹងគឺជាមនុស្សដែលកាចសាហាវដូច្នេះហើយបានជាគេដាក់គាត់នៅគុកមកក្រុមមហាប្រាសាទ3 4ជាន់ទៀតហើយក៏កូនឯងនឹងទៅជួបគេអញ្ចឹងណាហើយពេលនោះជាគណៈក៏គាត់សុំទោសទៅក៏មិននឹកស្មានថាពូខ្លួនឯងនឹងវាកាចសាហាវដល់ឋានៈនឹងហើយពេលនោះក្រុមរាជវាំងគេនឹងក៏ព្យាយាមរកមើលផុសតាមផ្សេងផ្សេងទៅគាត់ក៏បានរកឃើញផែនទីមួយពេលនោះឪពុកនឹងគិតថានឹងគឺជាផែនទីពិតប្រាកដហើយគាត់ក៏បានយកផែនទីនោះចាក់ចែងពីទីតាំងនឹងតែបើទោះបីជាគិតជំនះនឹងគាត់សុំមើលយ៉ាងណាក៏ឪពុកក៏ឲ្យមើលដែរហើយពេលនោះគឺគេមានអារម្មណ៍ថាតូចចិត្តខ្លាំងមែនទែនតែម្ដងតែគេអត់តន់អស់ចិត្តទេទេគេនៅតែព្យាយាមស្វែងរកសភៅឬក៏មើលអ្វីៗគ្រប់យ៉ាងនៅទីតាំងនឹងពេលនោះគេក៏បានឃើញនៅខាងក្រោយសភៅរបស់ពូគេនឹងគឺមានគូផែនទីមុនទែនទៅនឹងផែនទីដែលព្រះបិតាគេយកទៅនឹងគឺជាផែនទីខ្លាំងខ្លាយរបស់ពូគេនឹងដែលបង្វែងដានឪពុកតែប៉ុណ្ណោះគេក៏បានគេញផែនទីនៅខាងក្រោមនឹងទៅហើយគេទៅយកអាសភៅដែលគេព្យាយាមរកមុននឹងនឹងហើយជាមួយនឹងអាផ្ទាំងកដាស់មួយដែលពូគេទុកនៅខាងក្នុងគុកនឹងចាំងជាមួយនឹងពលិព្រះអាទិត្យមកលើអាសភៅនឹងហើយវាក៏លេចចេញជាពន្លឺ7ពណ៌បន្ទាប់មកបានគេច្នៃបានទៅជាផែនទីដែលផែនទីនឹងគឺជាផែនទីពិតហើយនៅពេលដែលជាគណៈហើយនឹង AB ដឹងរឿងរ៉ាវទាំងអស់នឹងទៅគេព្យាយាមរត់ទៅតាមឪពុកគេតែរត់អត់ទាន់ពេលវេលាទេពុកនឹងគឺបានចេញសំពៅទៅបាត់ហើយដូច្នេះបេសកកម្មចុងក្រោយរបស់គេគឺគេនឹងធ្វើដំណើរទៅដោយខ្លួនឯងហើយអត់មានសំពៅឲ្យធំដុំទេគឺជីកទូកដំបងគេហៅ AB ទៅតែ AB ថាខ្ញុំសុំទោសផងជាគណៈអើយខ្ញុំនឹងគឺបានតែធ្វើការខាងរដ្ឋបាលនៅក្នុងបណ្ណាល័យនៅក្នុងបរិជ្ជវាំងទេឲ្យខ្ញុំទៅញ៉េះញ៉ៃនៅកដាប្រៃនេះប្រកាសជាត្រូវស្លាប់ទៅមិនតែជាគណៈក៏គាត់និយាយថាឥឡូវខ្ញុំសុំក្នុងនាមជាពួកម៉ាទៅខ្ញុំអត់មានសុំក្នុងនាមជាកូនស្ដាច់អីនោះទេហើយ AB ដែលសារថាអូខេពួកម៉ាមានតែមួយនោះសុខចិត្តលះបង់រាងកាយទៅជាមួយគ្នាទៅគេក៏បានជីកទូកនោះធ្វើដំណើរចេញពីព្រះនគរតែសកម្មភាពរបស់គេនោះត្រូវបានខ្លោមមើលដោយអាសាទៀតទឹកមួយក្បាល7ពាន់ណាទៀតទឹកនោះគឺជាជំនួយការរបស់តាលូប៉ាំងគេក៏បាននាំដំណឹងនោះទៅប្រាប់តាលូប៉ាំងទៅលូប៉ាំងក៏បានប្រាប់ថាអត់អីទេទុកឲ្យគាត់ដោះស្រាយសាច់រឿងទាំងអស់នោះគឺគេនឹងធ្វើដំណើរទៅអាកន្លែងទីតាំងមួយទៀតដែលជាភូមិឌីអញ្ចឹងតែទីតាំងនោះគឺជាទីតាំងដែលគេនឹងនាំធ្វើដំណើរទៅដល់អាដែនដីស្កក្របដែនដីផ្អែមដែលជាទីតាំងឆ្លងទៅបន្តទៀតទៅលើភ្នំតកដែលជាទីតាំងលះអា Hamster of Darkness នឹងគាត់ក៏បាន
ានទៅជួបជាមួយនឹងស្ដេចគីងកុងទៅហើយប្រាប់ស្ដេចគីងកុងថាបើសិនជាពេលនៅ Chickenhare មកដល់ទីតាំងហ្នឹងហើយរកអ្នកហ្គាយដែលជូនទៅទីតាំងអាដែនដីផ្អែមហ្នឹងអ្នកត្រូវតែសម្លាប់ពួកគេចោលនោះទៅហើយមិនពេលហ្នឹង Chickenhare ហើយនឹង AB គេក៏បានធ្វើដំណើរមកដល់ទីតាំងហ្នឹងគេក៏ធ្វើដំណើរចូលទៅដល់ខាងក្នុងទៀមស្រាមួយទៀតគេទៅសួររកបរិះដែលជាអ្នកហ្គាយដោយដែលអតាលោកប៉ាងក៏បាននិយាយមុនអញ្ចឹងណាគេក៏បានជួបជាមួយនឹងសំពោចមួយហ្នឹងមិនដឹងញីមិនដឹងឈ្មោះតែបើតាមស្ដាប់សម្លេងទៅសំពោចហ្នឹងគឺជាញីហើយនាងហ្នឹងមានអតចរិតមើលទៅដូចជារៀងគេហៅថាអវ័យតបតតធះណានាងចង់ធ្វើបេសកកម្មនឹងតែជាកញ្ញាថាមើលទៅដូចជាអត់ទុកចិត្តនោះទេគេក៏បានទៅជួបជាមួយនឹងតាកាយនោះទៅតែពេលហ្នឹងគ្រប់យ៉ាងហ្នឹងគឺជាការរៀបចំរបស់តាលូប៉ាងនឹងសក្កដោហ្នឹងគេក៏បានបង្ហាញតួអង្គគីងកុងមកតែម្ដងគេក៏ប្រុងវាយដណ្ដើមយកផែនទីនឹងហើយពេលហ្នឹងដោយសារតែពួកគេទាំងពីរនាក់ហ្នឹងអត់ចេះក្បាច់គុនអញ្ចឹងវាយអត់ឈ្នះពួកគេទាំងពីរនាក់នោះទេសំនាងល្អហើយនាងសាត់សំពោចហ្នឹងក៏បានចេញមកជួយហើយយើងនឹងស្រាប់ហើយអាចសំពោចផោមសំពោចហ្នឹងគឺវាមានមហិទ្ធិឫទ្ធិគឺវាមានធម៌ពលខ្លាំងណាស់ទីបំផុតទៅហ្នឹងនាងក៏បានផោមនៅខាងក្នុងទីតាំងហ្នឹងហើយនាងក៏អាចធ្វើបេសកកម្មទទួលបានជោគជ័យដណ្ដើមយកផែនទីត្រឡប់មកវិញហើយដោយសារតែនាងស្គាល់ទីតាំងនោះដែរអញ្ចឹងហើយនាងក៏បានសន្យាថានឹងជួយពួកគេធ្វើដំណើរទៅទីតាំងនោះតែម្ដងហើយគ្រប់យ៉ាងរបស់គេគឺត្រូវបានអាសាទទៀតទឹកហ្នឹងមើលឃើញទៀតហើយពួកគេនឹងក៏បានធ្វើដំណើរឆ្លងកាត់វាលវែងនោះអញ្ចឹងទៅត្បូងChickenhareហ្នឹងនៅតែអត់ទុកចិត្តនាងសំពោចនឹងត្រាទេអេដមីនសូមដាក់ថានាងសំពោចសក់សទៅព្រោះសក់នាងហ្នឹងពណ៌សប៉ុន្តែនាងសំពោចហ្នឹងគឺគេហៅថាឆ្លៀសវៃស្វាហាប់តែម្ដងណានាងបានទៅដើរចាប់យកការដែលដូចជាសត្វខ្ទួយអញ្ចឹងហើយទៅពេលហ្នឹងChickenhareវាឃើញអញ្ចឹងគឺវាខ្លាចវាក៏ថាអូខេឥឡូវតែបំពេញបេសកកម្មជាមួយគ្នាក៏បានដែរនាងក៏បានបោះអន្ទាក់ផ្សេងៗនៅក្នុងព្រៃហ្នឹងទៅវាលខ្សាច់ដងភ្នំច្រឡងដងអូនៅទៅលើទីបំផុតគេក៏បានធ្វើដំណើរទៅដល់កន្លែងស្ពានដែលស្ពាននោះគឺការមុននឹងអាសត្វទៀតទៅ7ពាន់នោះបានមកប្រាប់មេវារួចរាល់ហើយថាបេសកកម្មរបស់គីងកុងគឺត្រូវបរាជ័យហើយពេលនេះគឺជាកញ្ញាហើយនឹង AB ព្រមទាំងនាងសត្វសំពោចសក់សនោះគឺបានធ្វើដំណើរមកដល់ទីតាំងនោះហើយនៅពេលដែលពួកគេឆ្លងស្ពានរួចរាល់នោះគាត់ក៏បានដេញអាគីងកុងត្រឡប់ទៅវិញព្រោះវាធ្វើបេសកកម្មមកទទួលបានជោគជ័យហើយឲ្យកូនចៅកូនរបស់គាត់នឹងកុំតិចស្ពាននោះចោលទៅព្រោះឡើយនោះគឺជាភួកបឺតស្រូបមនុស្សចូលទៅខាងក្នុងនោះណាហើយនៅពេលអ្នកទាំងបីមកដល់ទីតាំងនោះគឺដូចជាការគិតរបស់តាលូប៉ាងនោះមែនគឺពួកគេគិតថាត្រូវធ្វើពេលមកទៅទៅអាចកសាងស្ពានឆ្លងអាដៃភួកស្រូបមនុស្សនឹងបានតែពួកគេគិតថាអត់អាចទេបើសិនជាយើងធ្វើអញ្ចឹងប្រកាសជាខាតពេលវេលាដោយសារតែពួកគេនឹងរៀងល្អិតអត់ផងនឹងគេគិតថាគេគួរតែដើរធ្នមធ្នមនៅលើអាទីតាំងដែលស្ងួតស្ងួតទៅប្រកាសជាអាចធ្វើបានជោគជ័យបានពួកគេនឹងសារល្បងហើយឃើញថាសត្វសំពូនគឺនាងដើរនាំមុខគេតែម្ដងតែពីអ្នកនៅខាងក្រោយនឹងរៀងតេតតឲ្យដើរមកដល់ពាក់កណ្ដាលនឹងក៏ស្រាប់តែអាដីនឹងគឺវាស្រូបពួកគេចូលទៅខាងក្នុងនឹងតែម្ដងសំពូនគឺគេបានឆ្លងផុតគេក៏បានបោះខ្សែតៃគេទៅចាប់យកតា AB មកបន្ទាប់មកក៏ព្យាយាមជួយសង្គ្រោះChickenhare តែពេលហ្នឹងChickenhareគឺគេខ្មាស់អៀនហើយគឺគេអត់ចង់ឲ្យសត្វសំពោចនោះដឹងថាគេនឹងគឺជាសត្វមន់ពាក់កណ្ដាលទន្សាយនោះទេអញ្ចឹងគឺគេអត់ព្រមតបជើងរបស់គេនេះចេញមកពីស្បែកជើងណាតែដោយសារតើអត់ដីនេះវាកាន់តែស្រូបទៅខាងទៅខាងទៅហើយអញ្ចឹងបើសិនជាអត់ព្រមដកជើងចេញមកពីស្រោមជើងទេប្រកាសជាត្រូវស្លាប់ហើយបានគេនឹងសុខចិត្តដកជើងចេញមកខាងក្រៅមែនតើទៅគឺChickenhareនោះគឺវាខ្មាស់នឹងសត្វសំពោចនោះព្រោះសត្វសំពោចនោះវាដំបូងវាឆ្ងល់ថាអីក៏ឈ្មោះChickenhare មកទៅចម្លែកអញ្ចឹងណាតើអ្នកឯងនឹងមូលហេតុឯងមិនគេដាក់ឈ្មោះនឹងហើយជាកញ្ញាគាត់ក៏បានប្រាប់ទៅថាគាត់គឺមានរោមមន់ណាប៉ុន្តែរោមនោះមិនដឹងនៅណាទេគឺបដោះនៅលើក្បាលចំនួនតែ3ដុល្លារតែប៉ុណ្ណោះហើយទៅទីបំផុតទៅជាកញ្ញាគឺគេលែងមន់លែងកមិនលែងមន់ដុល្លារអីទេគឺគេលក្ខណៈរៀងអៀនតិចខ្មាស់តិចខឹងតិចអញ្ចឹងណាហើយសំពូនគឺគេតាមចំអោតនិយាយលោតលើយលោយគេតាមតាមប៉ុណ្្ចឹងសោះហ្នឹងជើងមន់ផងមានសក់មន់ផងហ្នឹងក៏លាក់ឲ្យលាក់យ៉ាងហ្នឹងតែជាកញ្ញាគេនិយាយថាកុំមកញ៉ែញ៉ៃមួយខ្ញុំទេខ្ញុំឈប់និយាយមួយនែឯងហើយហើយខ្ញុំហ្នឹងមិនអាចហោះបាននោះទេសំពូនគេចេះតែគេហៅថាជំរុញទឹកចិត្តថាជាកញ្ញាឯងប្រកាសជាអាចធ្វើអ្វីបានលើពីនឹងទៀតដូចជាសត្វមន់ឬក៏ដូចជាសត្វត្រីអញ្ចឹងយើងប្រកាសជាអាចហោះហើរបានតិចតួចអញ្ចឹងតែជាកញ្ញាថាអត់ទេខ្ញុំចេះហោះទៅណាខ្ញុំរំពេចហ្នឹងគេក៏បានដើរដល់ព្រៃអាស័យហើយនៅក្នុងព្រៃអាស័យហ្នឹងគឺមានកុលសម្ព័ន្ធសត្វជ្រូកពណ៌ផ្កាឈូកហើយពេលហ្នឹងកុលសម្ព័ន្ធហ្នឹងក៏បានចាប់អ្នកទាំង3នឹងទៅជាកញ្ញាថាឥឡូវចេះហោះហើយត្រូវបានគេចាប់បានទាំង3ហើយសត្វជ្រូកហ្នឹងនៅទៅឡើងខ្ជូនហងឡើងកំ្លែងមកឡើងគួរឲ្យខ្លាចផងវាអត់និយាយភាសាជ្រូករបស់វាទេវាធ្វើមាត់អ៊ូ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 ចឹងទៅហើយរុករៀងឬក៏ដំណើររបស់ពួកគេនេះដូចជាកលិយយន្តអញ្ចឹងគឺគេដើរត្រង់ចូលគ្នាល្អមែនតើគេក៏បានចាប់អ្នកទាំង3នឹងចូលទៅដល់ក្នុងលំនៅរបស់គេហើយសុទ្ធតែកូនជ្រូកពណ៌ផ្កាឈូកជ្រុងនឹងគេបានផ្គុំគ្នាទៀតគឺចដាទៅជាអីចឹងទៅហើយពួកគេនឹងក៏ឆ្ងល់ថាតើហេតុអីក៏អាកូនជ្រូកទាំងអស់នេះចាប់ពួកគេមកអញ្ចឹងទីបំផុតទៅក៏ចេញមេជ្រូកគេឡើងប៉ុណ្ណាណៃមកគេក៏សួរទៅជាគណែក៏គាត់គិតថាឥឡូវយើងគួរតែគេហៅថាមេតអាប់សាច់រឿងមួយដើម្បីបោកប្រាស្ដាច់ជ្រូកនឹងគេក៏និយាយថាគេនឹងគឺជាព្រះតែពេលហ្នឹងគឺចំណេះជីកោឯងឲ្យស្ដាច់ជ្រូកលឺថាជាព្រះភ្លៀងក៏គេគិតថាអូសំនាងណាគឺគេចាប់ព្រះហើយគេគិតថានឹងយកព្រះទៅបូជាភ្លើងថ្វាយទៅអាទិទេពនៅក្នុងទីក្រុងរបស់គេហើយអាបេក៏និយាយថាឃើញចេះនោះចេះជ្រុល
ទីអមតើអ្នកទាំង3ក៏ត្រូវបានគេចាប់ឃុំដាក់នៅខាងក្នុងប្រអប់មួយត្រៀមបោជាទៅក្នុងភ្នំភ្លើងទៅដល់អាទិទេពនៅក្នុងទីក្រុងឬក៏នៅក្នុងតំបន់កុលសម្ព័ន្ធដែលគេរស់នៅនឹងចឹងណាហើយនៅពេលដែលពួកគេគិតថាពួកគេនឹងត្រូវស្លាប់នៅក្នុងបន្ទប់ភ្នំភ្លើងទាំងអស់ថ្ងៃហ្នឹងគេក៏បានរៀបរាប់អំពីសាច់រឿងរបស់ពួកគេរៀងខ្លួនសម្ពោចសក់សររបស់យើងនឹងមានសាច់រឿងដ៏គួរឲ្យកំសត់ដែរគឺគ្មានក្មេងណានឹងចង់រាប់អានស្លាយនឹងទេបើទោះបីជានាងព្យាយាមតែយកចិត្តទៅរៀបចំកម្មវិធីឲ្យគេមកខួបកំណើតថៅអ្វីគ្រប់យ៉ាងក៏ដោយក៏នៅតែអត់មានពីណាគេណាចង់មកលេងជាមួយនាងដែរថ្ងៃមួយនោះពួកគេក៏បានធ្វើដំណើរទៅក្នុងសារមន្ទីរមួយហើយចៃដន្យនេះក៏ស្រាប់តែមានគ្រោះហានិភ័យកើតឡើងមានចោរចូលមកលួចវត្ថុមានតម្លៃទាំងអស់ហ្នឹងណាពេលហ្នឹងក្មេងៗទាំងអស់ហ្នឹងស្លន់ស្លោអត់អាចធ្វើអ្វីបាននោះទេហើយនាងហ្នឹងគឺជាក្មេងដែលគេហៅថាអត់សូវស្លន់ស្លោអញ្ចឹងហើយនាងក៏អាចគ្រប់គ្រងស្ថានភាពហ្នឹងបានជោគជ័យទីបំផុតនាងក៏បានប្រើអាកម្លាំងផោមរបស់នាងទៅហើយជួយសង្គ្រោះអ្នកទាំងអស់គ្នាចេញមកពីអាបន្ទប់ទុកវត្ថុបុរាណទាំងអស់នោះហើយចាប់ពីពេលនោះមកនាងក៏គិតថាអាភាពខុសប្លែករបស់នាងនេះវាគឺជាលក្ខណៈពិសេសហើយនាងក៏តែឆ្កែឆ្នៃអាលក្ខណៈពិសេសទាំងអស់ហ្នឹងអាវាមានប្រយោជន៍សម្រាប់ជីវិតហើយជាKnea ហ្នឹងក៏អញ្ចឹងដែរបើទោះបីជាគេហ្នឹងគឺជាសត្វទន្សាយពាក់កដាលាយសត្វមន់ក៏ដែរប៉ុន្តែប្រកាសជាមានលក្ខណៈពិសេសនៅខាងក្នុងខ្លួននៃពេលហ្នឹងគេក៏បានឲ្យជាKnea ហ្នឹងយកទ្រោមនៅលើក្បាលគេមកទៅសៃហ្នឹងទៅប៉ះជាមួយនឹងពួកជ្រូកនោះទៅព្រោះគេដាក់ពួកគេហ្នឹងឡើងខ្ពស់ណាឲ្យសត្វជ្រូកហ្នឹងវាធ្វើដូចជាតសដងគោមដើម្បីទ្រពួកគេទាំង3ហ្នឹងអញ្ចឹងគឺគេយល់គ្នាទៅវិញទៅមកទៅយកអាស្លាប់មន់ហ្នឹងទៅប៉ះមួយចំហជ្រូកហ្នឹងជ្រូកហ្នឹងវាធ្លាក់ម្ដងមួយម្ដងមួយម្ដងមួយហើយពួកគេហ្នឹងក៏បានធ្លាក់មកដល់ខាងក្រុមហ្នឹងទទួលបានជោគជ័យហើយគេក៏បានចេញមកពីខាងក្នុងហ្នឹងទៅជាយាមរត់ចាញ់ពីទីតាំងកុលសម្ព័ន្ធតែពេលហ្នឹងជាគ្នាគឺវាស្ដាយអាមុខវាដែលត្រូវបានស្ដាច់ជ្រូកហ្នឹងគឺវាយកទៅដេកក្រុមនៅលើមុខរបស់គេហើយគេក៏បានរត់ទៅយកអាមុខហ្នឹងមកទៅបីជាសំពោចហើយនឹងអាបេប្រាប់ថាមិនចាំបាច់ទេយើងដោះមុខទៅប៉ុន្តែពេលហ្នឹងគឺគេនៅតែអត់ទេគេបានទៅយកមុខហ្នឹងពីស្ដាច់ជ្រូកមកហត់ដោយសារតែការដែលគេយកមុខហ្នឹងក៏ធ្វើឲ្យគេហ្នឹងប៉ះទៅនឹងអាកូនជ្រូកមួយហើយក៏បានមិនលឺសំឡេងពេញនៅក្នុងកុលសម្ព័ន្ធហ្នឹងទាំង3នាក់ហ្នឹងក៏ព្យាយាមរត់តែម្ដងរត់ដេញគ្នាឥឡូវហ្នឹងគឺល្អមើលមែនតើបែកគ្នារត់ទៅអាបេហ្នឹងរត់ដោយអាបេសំពោចហ្នឹងរត់ដោយសំពោចទៅជាគ្នានឹងរត់ដោយជាគ្នាទៅហើយទីបំផុតទៅហ្នឹងអាបេជាមួយនឹងសត្វសំពោចហ្នឹងគេក៏អាចរត់ទទួលបានជោគជ័យដោយប្រើកម្លាំងធម្មពលផោរបស់គេដែលឡាយជាគ្នាវិញគឺគេរត់នៅរៀងតាជាងគេព្រោះគេស្ដាយអាមុខហ្នឹងមានអាសត្វជ្រូកមួយទៀតហ្នឹងទៅដាមុខរបស់គេហ្នឹងបានទៀតហើយអញ្ចឹងគេព្យាយាមរត់រកតែអាមុខហ្នឹងឯងដោយសារតែអាមុខហ្នឹងធ្វើឲ្យគេហ្នឹងក៏ត្រូវបរាជ័យនឹងមិនសារទៀតត្រូវបានសត្វទាំងអស់ហ្នឹងគឺគេចាប់បានហើយគេប្រើកំភ្លើងរបស់គេធំធំខ្លាំងមែនទែនចំណែកឯសត្វសំពោចនិងអាបេវិញគឺគេឡើងទៅដល់លើទីទួលមួយនាងក៏បានស្រែកប្រាប់ថាឥឡូវឲ្យ Chickenhare ហ្នឹងឆាប់ហក់ចេញមកហើយដោយសារតែ Chickenhare វាដល់ទាល់ហើយហៅថាដល់សក្តិសត្វចុងក្រោយក៏ស្រាប់តែគេទៅផ្ទះស្លាប់របស់គេទីហ្នឹងចេញអាស្លាប់មន់ប្រុយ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 ចំដៃរបស់គេហ្នឹងហើយគេហក់ចេញមករំលងក្បាលអាស្ដាច់ជ្រូកហ្នឹងទទួលបានជោគជ័យមកលើទីទួលនៅទៅពេលហ្នឹងគឺគេសប្បាយចិត្តខ្លាំងមែនទែនតែម្ដងគេរត់ចោះជាមិនតោះទៀតតែពេលហ្នឹងគឺកូនជ្រូកហ្នឹងគឺរត់ដេញតាមមកទៀតហើយហើយកន្លែងហ្នឹងគឺមានជ្រោះមួយយ៉ាងជ្រៅហើយដើម្បីអាចឆ្លងជ្រោះនោះបានលុះត្រាតែគេហក់ទៅលើដើមឈើហ្នឹងតោងទៅម្ខាងទៀតទើបអាចទទួលបានជោគជ័យអញ្ចឹងណាគេក៏បានបោកសែតៃរបស់គេទៅតោងនៅដើមឈើហ្នឹងហើយទាំង3នាក់ហ្នឹងក៏ព្យាយាមហក់ទៅម្ខាងទៀតតែហក់អត់ទទួលបានជោគជ័យទេដោយសារតែធ្ងន់ខ្លាំងពេកគេក៏បានធ្លាក់មកខាងក្រោមទៅឯក្រុមកុលសម្ព័ន្ធជ្រូកពពកាជ្រូកហ្នឹងក៏លែងតាមពួកគេហ្នឹងជាបន្តទៀតដែរនៅពេលដែលពួកគេងើបមកពីទឹកឡើងវិញអញ្ចឹងទៅគេក៏មានអារម្មណ៍ថាសប្បាយចិត្តដែរដែលពេលសកម្មគេទទួលបានជោគជ័យហើយនៅសល់តែឡើងទៅលើភ្នំតកងទៀតតែបំណោះគឺគេនឹងអាចទៅយកអា Hamster of Darkness ហ្នឹងបានហើយតែពេលហ្នឹងជាគ្នាហ្នឹងគឺគេមានអារម្មណ៍ថាគេនឹងរកឃើញខ្លួនឯងហើយគឺគេពិតជាអាចហោះបានមែនប៉ុន្តែគ្រាន់ថាវាមិនហោះខ្លាំងដូចជាសត្វត្រីអញ្ចឹងណាហើយគេក៏អរគុណទៅសត្វសំពោតដែរដែលបានជំរុញទឹកចិត្តរបស់គេណាឲ្យគេហ៊ានលះបង់នៅអាសក្តីអៀនខ្មាស់ទាំងអស់នឹងចាប់ពីពេលហ្នឹងទៅគឺគេលែងពាក់មួកលែងពាក់ស្បែកជើងឯងគេបង្ហាញរូបរាងរបស់គេហ្នឹងគឺជាកូនទន្សាយពាក់កណ្ដាលសត្វមន់នឹងទាំង3នាក់ហ្នឹងគេក៏ធ្វើដំណើរឡើងទៅលើភ្នំតកកនឹងជាបន្តទៀតណែពូរបស់គេគឺបានឡើងទៅដល់ភ្នំតកកនឹងរួចរាល់ហើយអាសាទៀតទឹក7000ហ្នឹងក៏បាននាំដំណឹងមកប្រាប់ថាពួកគេទាំងអស់គ្នាហ្នឹងបានឡើងមកលើភ្នំតកកនឹងដែរពូនោះក៏គាត់បានឆ្លោះមើលទៅឃើញថាអូល្អណាស់អញ្ចឹងគាត់ក៏បានទៅរុញគេហៅថាកំទេចតកកឲ្យធ្លាក់ទៅលើក្មួយខ្លួនឯងប៉ុន្តែមានណាពេះហ្នឹងក៏ស្រាប់តែកំទេចតកកនឹងធ្លាក់មកសង្កត់គាត់នៅទីតាំងនោះទៅក្មួយក៏ប្រុងទៅជួយពូដែរប៉ុន្តែដោយសារតែឃើញថាតកកនឹងគឺបានក្របទៅលើអាបំពង់កៅចិត្តហ្នឹងឯងគេក៏គិតថាអ្នកទាំងអស់គ្នាប្រកាសជាស្លាប់ហើយដូច្នេះគេត្រូវតែបញ្ញត្តិទៅរូតយក Hamster of Darkness ហ្នឹងឲ្យរួចធ្វើដំណើរត្រឡប់ទៅនគររបស់ពួកគេវិញទៅដល់ទីតាំងហ្នឹងតំបងអាបេគឺគេក៏ហៅថារៀងអល់អែកអល់អែកទៀតណាតែអ្នកទាំងពីរក៏និយាយថាធ្វើដំណើរមកដល់ទីបំផុតឥឡូវស្រាប់តែអល់អែកពេលហ្នឹងទ្រុញទម្លាក់ទៅលើភ្នំតកោហ្នឹងឥឡូវហើយបានអាបេក៏និយាយថាអូខេទៅជាបន្តទៀតហ្នឹងក៏បានដែរពួកគេហ្នឹងក៏បានចូលទៅដល់ខាងក្នុងហ្នឹងហើយកន្លែងហ្នឹងឧបសគ្គរបស់គេហ្នឹងគឺមានម្ដងមួយតែម្ដងណាហើយជាគណនាគឺគេអាចដោះស្រាយបានរហូតដែរឧបសគ្គទី1របស់ពួកគេហ្នឹងអាចមានដូចចង់ភ្លេចអីមិនទេឧបសគ្គយ៉ាងម៉េចគេទៅគឺគេធ្វើដំណើរទៅដល់កន្លែងហ្នឹងដំបងចឹងទៅតមកទៀតគឺគេជួបជាមួយនឹងកងចាក់មួយយ៉ាងធំកងចាក់ហ្នឹងគឺគេដេញតាមពួកគេពីក្រោយតែម្ដងហើយពួកគេហ្នឹងក៏ព្យាយាមរត់ទៅដល់អាកន្លែងសត្វ Hamster Hamster ហ្នឹងគឺជាអាកដោដ៏ធំមួយបើទាំងអស់គ្នាធ្លាប់មើលរឿង Bad Guy ឃើញអាកូនកដោអស់ហ្នឹងដែលយើងចិញ្ចឹមពណ៌វារៀងខ្ជូតខ្ជូតណាប៉ុន្តែ Hamster ក្នុងរឿងនេះគឺវានៅក្នុងតំបន់តកពេលហ្នឹងគេក៏មកដល់ឈប់អាកន្លែងទីតាំងនឹងតាំងឲ្យអាកងចាក់ហ្នឹងក៏រុញទៅលើក្បាលគេមកបន្ត
ាប់ពីនោះមកបេសកកម្មហ្នឹងក៏អាចទទួលបានជោគជ័យតែទី1ហ្នឹងគេក៏បានធ្វើដំណើរទៅដល់ខាងក្នុងនោះទៀតទៅដល់ខាងក្នុងហ្នឹងគឺជួបជាមួយនឹងតែកជាបន្តទៀតដោយគឺមានភ្លើងបើកចឹងទៅហើយមានស្ដេច Hamster រូបចម្លាក់នៅកន្លែងហ្នឹងទៀតក៏ស្រាប់តែស្ដេចហ្នឹងគឺវារំច្រៀងឲ្យបញ្ចេញពន្លឺរបស់វាហើយពេលហ្នឹងជាគ្នាគឺគេដឹងពីពិធីក្នុងការដោះស្រាយគឺគេឡើងទៅលើអាកន្លែងទីទួលហ្នឹងទៅគេរំធ្វើសញ្ញាដូចជាយើងឆ្លើយឆ្លងគ្នាជាមួយនឹងសត្វ Hamster ហ្នឹងទៅបន្តពីនោះមកអន្តៈហ្នឹងក៏អាចដោះបានទៀតហើយក៏លេចចេញចម្ដៅដែលធ្វើឲ្យពួកគេហ្នឹងអាចចូលទៅអាទីតាំងដែលគេលាក់ Hamster អបដាក់នៅនឹងនិយាយទៅវាដូចគឺជាដងភ្លើងវេទមន្តមួយអញ្ចឹងទាំងអស់គ្នាហ្នឹងសប្បាយចិត្តខ្លាំងមែនទែនគេក៏បានដើរឆ្លងអាស្ពានអតកោហ្នឹងទៅយកអា Hamster អបដាក់នៅពេលដែលគេយកបានហ្នឹងគឺនៅក្នុងព្រំតកោហ្នឹងរៀងកើបន្តិចណាប៉ុន្តែបេសកកម្មរបស់គេហ្នឹងក៏ត្រូវទប់ស្កាត់ដោយសារតែពូលូប៉ាងរបស់គេអត់តាន់ស្លាប់ទេគាត់ក៏បានមកដណ្ដើមយកដងភ្លើងវេទមន្តនោះទៅហើយគាត់ប្រាប់ថាបើសិនជាចិត្តក្មួយក៏អត់ព្រមឲ្យទេគឺគាត់នឹងសម្លាប់ពួកម៉ាគេទាំងពីរនាក់ណាហើយក្មួយដោយសារតែគ្នាស្រឡាញ់ពួកម៉ាស្រឡាញ់អាបេស្រឡាញ់សត្វសំពោតហ្នឹងគាត់ក៏ថាអូខេឲ្យក៏ឲ្យដែរអញ្ចឹងត្រូវដោះលែងពួកម៉ារបស់គាត់មកហើយបានពេលហ្នឹងក៏ស្រាប់តែអាបេគឺគាត់និយាយថាកុំឲ្យអីខ្ញុំសុកចិត្តស្លាប់ធ្វើយ៉ាងណាហ្នឹងឲ្យតែអាចយកអា Hamster អបដាក់នេះនឹងបានហ្នឹងគឺបានហើយតែពេលហ្នឹងគឺពួកគេទាំងពីរនាក់ហ្នឹងប្រទេសមកតុងគ្នាណាហាសាទាទឹក 7,000 ក៏លួចមកជួយប្រទេសមកតុងនឹងដែរប្រទេសមកតុងទៅប្រទេសមកតុងមកទីបំផុតពូនគឺគាត់នៅតែយកបានដដែលនោះទេហើយគាត់ក៏បានប្រាប់ថាចាប់ពីពេលហ្នឹងទៅគាត់នឹងឡើងទៅជាស្ដេចគ្រប់គ្រងនគរជំនួសឪពុករបស់ Chickenhare ហ្នឹងហើយហើយគាត់ក៏បានចងអ្នកទាំង3នោះបោះទៅលើទីតាំងម្ខាងហើយចាក់ចេញពីទីតាំងនោះមកគេធ្វើដំណើរទៅដល់ប្រាសាទនគរវិញគឺគេសប្បាយចិត្តមែនទែនណាហើយឪពុករបស់ Chickenhare ហ្នឹងក៏បានសួរទៅបងប្រុសថាតើកូនរបស់គាត់នៅទីតាំងណាហើយឪពុកក៏គាត់បាននិយាយថាកូនឯងត្រូវស្លាប់នៅក្នុងភ្នំតកហ្នឹងហើយគឺគាត់បានយកមកទេបើចង់ទៅយកនោះទៅយកសាកសពខ្លួនឯងទៅបន្តមកដោយសារតែគាត់មានអា Hamster អបដាក់នេះហ្នឹងគាត់ក៏បានលើកវាឡើងហើយឲ្យពួកវានឹងបង្កមហន្តរាយនៅក្នុងនគរនោះបន្តមកគាត់ក៏បានចាប់កងទាហានក៏ដូចជាមន្ត្រីធំធំនៅក្នុងនគរនោះហើយក៏ដូចជាបងប្រុសរបស់គាត់ដែរហើយគាត់នឹងក៏បានឡើងធ្វើស្ដេចពោពេញទៅដោយភាពសប្បាយរីករាយនោះទៅចំណែកឯអ្នកទាំង3ដែលចាប់ឃុំនៅក្នុងភ្នំតកនោះវិញពេលហ្នឹងគឺគេចាប់ដាក់បន្ទោសខ្លួនឯងនឹងជាបន្តទៀតឬជាគណនាគឺគាត់បន្ទោសខ្លួនឯងអញ្ចឹងតែបើសិនជាគាត់អាចធ្វើរឿងរ៉ាវដែលល្អប្រសើរជាងនេះប្រកាសជាបានហើយចំណែកឯសាសំពោវិញអ្នកជាយាមបោះខ្សែតីទៅជ្រុងតកម្ខាងទៀតដើម្បីតោងមកពីកន្លែងនោះអញ្ចឹងតែបោះទទួលបានជោគជ័យទេអាបេគាត់ក៏បានលើកទឹកចិត្តទៅជាគណនាទៅថាកុំឲ្យបន្ទោសខ្លួនឯងនឹងជាបន្តទៀតយើងព្យាយាមរកដំណោះស្រាយពេលហ្នឹងសំពោក៏បាននិយាយលើកទឹកចិត្តជាគណនាថាហេតុអីក៏គាត់បានព្រមសាកល្បងហោះមកសាទៀតអញ្ចឹងណាហើយពេលហ្នឹងបានគាត់នឹងក៏ព្យាយាមសាកល្បងហោះហើយក៏ទទួលបានជោគជ័យមែនអញ្ចឹងគេក៏បានហោះពួរមកខ្សែហ្នឹងមកបោះនៅអតិតាមកខាងទៀតទៅចងទៅអ្នកទាំងអស់គ្នាហ្នឹងក៏អាចរួចរស់មានជីវិតធ្វើដំណើរត្រឡប់មកនគរដល់ពេលហ្នឹងគឺគេបានជួបជាមួយនឹងពួកម៉ាក់មន់ចំនួន2ក្បាលដែលគាត់កំពុងតែមើលសកម្មភាពបំផ្លាញនៅក្នុងនគររបស់គេអញ្ចឹងណាហើយនៅពេលដែលជួបគ្នាអញ្ចឹងទៅគេក៏សប្បាយចិត្តដែរហើយពួកម៉ាក់មន់2ក្បាលហ្នឹងក៏បានសន្យាថានឹងជួយអ្នកទាំង3ហ្នឹងកំចាត់ឪពុកលូប៉ាងនឹងចេញពីនគររបស់គេណាហើយបានគេហ្នឹងបានចែកភារកិច្ចគ្នាទៅពេលហ្នឹងគឺគេប្រុងសម្លាប់ឪពុករបស់ជាគណៈតែជាគណៈក៏គាត់បានចូលទៅខាងក្នុងហ្នឹងបានតាន់ពេលវេលាគេក៏បានអវ័យដណ្ដើមយកអាដងវេទមន្តហ្នឹងប៉ុន្តែនៅពេលដែលគេវាយបានហើយហ្នឹងគឺគេគិតថាគេនឹងអាចហៅយកអាសត្វ Hamster ហ្នឹងត្រឡប់ទៅវិញបានប៉ុន្តែអត់បានទេលុះត្រាតែបំផ្លាញអាដងវេទមន្តហ្នឹងចោលតែម្ដងព្រោះនៅពេលដែលអាសត្វ Hamster ហ្នឹងម្ចាស់ណាដែលហៅវាមុនហ្នឹងគឺវានឹងក្លាយទៅជាម្ចាស់របស់វាហ្នឹងមកជីវិតទៅដូច្នេះពូរបស់គេហ្នឹងគឺជាអ្នកហៅ Hamster ហ្នឹងមុនដូច្នេះគាត់ហ្នឹងគឺជាម្ចាស់អញ្ចឹងគេក៏បានបោះអាដងវេទមន្តហ្នឹងជាព្យាយាមធ្វើយ៉ាងណាហ្នឹងបំផ្លាញវាចោលប៉ុន្តែនៅពេលដែលជាគណៈគេព្យាយាមបោះហ្នឹងក៏ត្រូវបានទា 7,000 វាមកដណ្ដើមវាយជាមួយគ្នាបានពួកគេទាំងអស់គ្នាហ្នឹងក៏វាយដណ្ដើមគ្នាចុះឡើងច្រឡាំងរហូតចេញទៅដល់ខាងក្រៅនៅទៅពេលហ្នឹងពូរបស់គេហ្នឹងក៏បានស្រែកឲ្យអា Hamster ហ្នឹងដេញតាមជាគណៈពីក្រោយគេក៏បានធ្វើដំណើរទៅដល់អាទីតាំងដែលគេប្រកួត Royal អ្នកផ្សងព្រេងនោះអញ្ចឹងណាគេក៏បានបើកអាចឹងវាយអន្ទាក់ទាំងអស់នោះទៅនៅពេលហ្នឹងគឺគេព្យាយាមប្រយុទ្ធគ្នាចុះឡើងច្រឡាំងនៅកន្លែងទីតាំងអន្ទាក់ហ្នឹងចំណែកតួអង្គផ្សេងៗទៀតហ្នឹងដោយសារតើអាជាគណៈហ្នឹងហើយនឹងអាដងវេទមន្តហ្នឹងគឺវាធ្វើដំណើរមកដល់ទីតាំងទាំងអស់ហើយអញ្ចឹងគេក៏អាចទៅបើកការវាយប្រហារជាមួយនឹងទីតាំងផ្សេងៗទៀតជួយសង្គ្រោះពួកគេធ្វើដំណើរមកដល់អាកន្លែងដែលគេប្រកួតនឹងទាំងអស់គ្នាមើលពីសកម្មភាពទាំងអស់ហ្នឹងហើយពូគេហ្នឹងគឺគាត់នៅពីជាអាកន្លែងគ្រឿងយន្តហើយ Hamster ហ្នឹងដេញតាមអាជាគណៈហ្នឹងពីក្រោយលោតហើយគេព្យាយាមរត់ពីទីតាំងមួយពីឧបសគ្គមួយទៅឧបសគ្គមួយពីឧបសគ្គមួយទៅឧបសគ្គមួយនឹងទៅឃើញថាអត់ទទួលបានជោគជ័យទេហើយអាសាទៀតទឹកហ្នឹងក៏ព្យាយាមវាយដណ្ដើមតែឪពុករបស់ជាគណៈគាត់ឃើញចឹងគាត់ក៏បានចូលទៅវាយតតល់ជាមួយនឹងបងប្រុសខ្លួនឯងណាវាយទៅវាយមកហ្នឹងគាត់ក៏អាចជួយទប់ស្កាត់អន្ទាក់ហ្នឹងបានបន្តិចហើយពូហ្នឹងគឺគាត់ឃើញថាខ្លួនឯងហ្នឹងដូចជាចាញ់ហ្នឹងចឹងហើយអាសត្វ Hamster ទាំងអស់ហ្នឹងក៏អត់អាចធ្វើកិច្ចការនឹងទទួលបានជោគជ័យដែរគាត់ក៏បានចូលទៅប្រយុទ្ធតតាំងជាមួយនឹងជាគណៈដែលខ្លួនឯងតែម្ដងហើយពេលហ្នឹងគឺមានក្របរំសើផងគឺមានអីវាផ្ទុះពងប៉ាំងពេញហ្នឹងណាព្រោះមុនហ្នឹងអាសត្វទៀតគឺវាបានដណ្ដើមយកអដងវេទមន្តនឹងបានតែដោយសារតែកំជ្រួចហ្នឹងគេក៏ត្រូវធ្លាក់សន្លប់ទៅបានពូលូប៉ាំងហ្នឹងក៏ទៅវាយដណ្ដើមជាមួយនឹងជាគណៈហើយដោយសារតែភ្លើងនេះវាឆេះកាន់តែខ្លាំងទៅខ្លាំងទៅឆេះអាស្វៀនឈើទាំងអស់ហ្នឹងផងចឹងទៅពួកគេហ្នឹងក៏វាយដណ្ដើមគ្នាលើអាស្វៀនឈើហ្នឹងណាហើយដោយសារតែវាឆេះកាន់តែខ្លាំងទៅខ្លាំងទៅពួកគេក៏ត្រូវធ្លាក់មកខាងក្រោមធ្លាក់ពេលនោះហ្នឹងគឺក្មួយហ្នឹងចាប់ដៃពូខ្លួនឯងជាប់ហើយគាត់ក៏បានប្រាប់ថាឲ្យពូហ្នឹងទម្លាក់អានឹងចោលទៅតែពូហ្នឹង
កកកអព្យាយាមទម្លាក់នោះទេហើយបានពេលហ្នឹងគេក៏វាយគ្នាម្សាទៀតហើយវាយទៅវាយមកហ្នឹងឈីកណែហ្នឹងក៏អាចចាប់យកអាដងមួយតំនឹងនោះបានហើយទម្លាក់អាដងមួយតំនឹងហ្នឹងចុះទៅខាងក្រោមតែគឺគេជួយសង្គ្រោះពូគេដល់ឲ្យពូគេធ្លាក់ទេតែអពុនដេតិឆានមែនតែនក៏ស្រាប់តែច្រានទម្លាក់ខ្មួយខ្លួនឯងហ្នឹងចុះទៅឲ្យស្លាប់ចឹងណាហើយដោយសារតើអាភ្លើងហ្នឹងក៏វាឆេះខ្លាំងដាច់ស្ពាននឹងទៀតចឹងពូនក៏គាត់ត្រូវធ្លាក់ទៅខាងក្រោមដែរហើយទាំងអស់គ្នាសោកស្ដាយខ្លាំងមែនតែនគាត់ថាឈីកណែណាប្រកាសជាស្លាប់ប៉ុន្តែមានណាឈីកណែយ៉ាងដឹងស្រាប់ហើយគឺគេមានរោមគឺគេអាចហោះបានគ្រប់ទសៃគ្រប់ផ្នែករបស់គេហើយដោយសារតើអាកំសួលវេទមន្តរបស់អាដងវេទមន្តហ្នឹងនៅពេលដែលគេផ្ទុះជាមួយនឹងភ្លើងទៅហើយឈីកណែក៏គេចេះហោះតិចៗផងចឹងគេក៏បានតដែតសែតឡើងមកតាមអាកម្លាំងកំសួលនៃវេទមន្តនោះទៅហើយទាំងអស់គ្នាគឺគេសប្បាយចិត្តណាស់នៅពេលដែលឃើញឈីកណែគឺគេអត់ស្លាប់ហើយចំណែកពូគេគឺស្លាប់នៅក្នុងភ្នក់ភ្លើងហ្នឹងហើយបន្តមកទៀតហ្នឹងគេក៏បានរៀបចំជួសជុលនគររបស់គេវិញទៅចំណែកពួកអាខ្មោច Hamster ទាំងអស់ហ្នឹងក៏ត្រូវរលាយរលត់ទៅតាមដងវេទមន្តនោះដែរហើយបន្តពីនោះមកទៀតឈីកណែគឺក៏ជាយាមរកគេហៅថាទីតាំងថ្មីដើម្បីធ្វើដំណើរផ្សងព្រេងរករកវត្ថុមានតម្លៃនេះជាបន្តទៀតហើយឪពុកហ្នឹងក៏បានប្រាប់ថាឲ្យកូនហ្នឹងគឺត្រូវចេះប្រយ័ត្នប្រយែងថែរក្សាសុខភាពណាហើយបេសកកម្មរបស់គេថ្មីហ្នឹងក៏ត្រូវបានចាប់ដានជាមួយនឹងពួកម៉ាអាបេហើយនៅកញ្ជ្រោងសក់ពណ៌ប្រាក់របស់គេនឹងទៀតហើយគេក៏បានចាប់ដានបេសកកម្មរបស់គេហ្នឹងពោពេញទៅដោយភាពរីករាយហើយរឿងChickenhare and the Hamster of Darkness នេះក៏ចាប់ដោយសង្ខេបតែប៉ុណ្្នឹងទៅជាចុងក្រោយបើសិនជា admin និយាយទៅវាលើសលួសខ្វះខាតត្រង់ប្រការណាមួយហ្នឹងក៏មកកែប្រកាន់អីហើយមនុស្សយើងម្នាក់ៗហ្នឹងគឺមានចំណុចល្អរបស់យើងរៀងៗខ្លួនយើងមិនអាចយកខ្លួនយើងហ្នឹងទៅប្រៀបប្រដូចជាមួយអ្នកដទៃឬទេហើយភាពកុសផ្លែរបស់យើងហ្នឹងក៏មិនប្រកាសថាគឺជាភាពដែលធ្វើឲ្យយើងហ្នឹងអន្តរាយឬក៏គឺជាភាពដែលធ្វើឲ្យយើងហ្នឹងបរាជ័យមកជីវិតដែរគឺយើងត្រូវចេះកែច្នៃភាពកុសផ្លែរបស់យើងហ្នឹងឲ្យវាខ្លាំងទៅជាមានប្រយោជន៍សម្រាប់ខ្លួនយើងក៏ដូចជាក្រុមគ្រួសាររបស់យើងក៏ដូចជាសម្រាប់សង្គមជាតិរបស់យើងជាចុងក្រោយហ្នឹងកុំភ្លេចចុច Subscribe និងដាក់រង្កឹងឲ្យប៉ុកដែរមិនសម្រាប់រឿងStick យោជម្រាបលា Bye bye